ដែលបានសូមអនុញ្ញាតគ្រប់ព្រឹងតានឹងជម្រាបសួរប្រិមត្តកំពុងតាមការផ្សាយផ្ទាល់របស់ក្រុមការងារផុសញូទីវីក៏ដូចជាផុសញូមីឌីបានជើញថានៅវេលាម៉ោង 10:30 ម៉ោងដល់នឹង 30 នាទីព្រឹកនេះបាទគឺបានបើកដំណើរការបន្តអសន់បាទជូនដល់ប្រិមត្តបាទទស្សនាធ្វើដំណើរបាទការពារការកកស្ទះចរាចរណ៍បាននៅនឹងទិដ្ឋភាពបាទនៅនឹងទីតាំងនៃចំណុចស្ពានបាទអាកាសនៃរង្វង់មូលចំចៅតែម្ដងហើយនៃការបើកដំណើរការនេះបាទគឺផ្លូវក្រមដីបាទប្រិមត្តគឺផ្លូវក្រមដីបាទដែលមានប្រវែង បាទគឺគាត់បើកដំណើរការបន្តអសន់បាទប្រិមត្តបើកដំណើរការបន្តអសន់នៅមេការបញ្ជានៅការកកស្ទះចរាចរណ៍បាទនៅចំណុចនៃរង្វង់មូលចំចៅនេះផ្ទាល់ម្ដងហើយនេះគឺជាទិដ្ឋភាពរួមដែលក្រុមការងារផុសញូទីវីកំពុងតែបាទផ្ដិតយករូបភាពផ្ទាល់បាទជួបប្រិមត្តបាទទស្សនាបាទហើយប្រិមត្តដែលមានបំណងគឺដំណើរតាមរង្វង់មូលចំចៅគឺអាចធ្វើដំណើរបានពីចំណុចផ្លូវជាតិលេខ 4 ចំពោះទៅផ្លូវសហព័ន្ធរុស្ស៊ី បាទឈ្មោះតាផ្លូវលទ្ធផលរុស្ស៊ីគឺធ្វើដំណើរដោយផ្លូវក្រមដីនេះបានប្រិមត្តគឺធ្វើដំណើរដល់ផ្លូវក្រមដីនេះបានហើយឥឡូវគឺក្រុមការងារធ្វើដំណើរបាទនឹងធ្វើដំណើរក្នុងផ្លូវក្រមដីផ្ទាល់បាទរហូតដល់ចំណុចនៃផ្លូវសហព័ន្ធរុស្ស៊ីផ្ទាល់ដើម្បីជួយរំដោះយករូបភាពបាទជួយប្រិមត្តបាទទស្សនាបាទនៅកំណត់នៃផ្លូវក្រមដីដែលបាទបើកដំណើរការបន្តអសន់បាទគឺនៅវេលាម៉ោង 10:30 ព្រឹកថ្ងៃទី បាទសួស្តីបាទសួស្តីអគុណបាទប្រិមត្តបាទហ្នឹងហើយបាទក៏សូមជួយចែករំលែកផងហើយនេះគឺជាទិដ្ឋភាពបាទនៅវេលាព្រឹកបាទថ្ងៃទីបាទ26/6ខែតុលាបាទត្រូវឆ្នាំ2020បាទដែលផ្លូវបាទក្រមដីបាននៃស្ពានអាកាសចរចៅបាទគឺគាត់បើកដំណើរការបន្តអសន់ដើម្បីការបញ្ជាក់នៅការកកស្ទះចរាចរណ៍បាទជួបមកពលជីវរដ្ឋដែលគាត់មានបំណងមកធ្វើដំណើរឆ្លងកាត់នៅបរិវេណ បាននៃផ្លូវបាទក្រុមនៅបាទចំណុចនៃបាទស្ពានអាកាសចរចៅនេះផ្ទាល់តែម្ដងហើយប្រិមត្តហើយក៏សូមជួយចែករំលែកផងបាទប្រិមត្តសូមជួយចែករំលែកផងនេះគឺជាទិដ្ឋភាពរួមតែម្ដងនៃក្រុមការងារយើងខ្ញុំបាទកំពុងផ្សាយបន្តផ្ទាល់បាទនៅនឹងបរិវេណបាទស្ពានអាកាសចរចៅបាទនៃផ្លូវក្រមដីបាទនៃស្ពានអាកាសចរចៅនេះផ្ទាល់តែម្ដងបាទប្រិមត្តសូមជួយចែករំលែកផងឥឡូវនេះឃើញថាបាទគាត់បើកដំណើរការបន្តអសន់ បាទព្រមិកិច្ចស្ដែងនេះហើយនេះគឺជាសិទ្ធិភាពរួមដែលក្រុមការងារផុសស៊ូទីវីកំពុងតែផ្ដិតយករូបភាពផ្ទាល់បាទជួបប្រិមត្តបាទទស្សនាបាទនៅវេលាព្រឹកថ្ងៃទី26/6បាទខែតុលាត្រូវឆ្នាំ2020នេះតាមដងឥឡូវគឺក្រុមការងារធ្វើដំណើរបាទចំពោះបាទនៅផ្លូវក្រមដីនេះផ្ទាល់បាទព្រមិកិច្ចដើម្បីផ្ដិតយករូបភាពបាទជួបប្រិមត្តបាទទស្សនាបាទនៅទីតាំងបាទនៃបាទផ្លូវបាទក្រមដីបាទនៅក្នុងបាទនៃស្ពានអាកាសចំចៅ បាទនៅក្នុងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះផ្ទាល់តែម្ដងហើយនេះគឺជាទិដ្ឋភាពរួមដែលក្រុមការងារផុសស៊ូទីវីកំពុងតែធ្វើដំណើរបាទផ្ដិតយករូបភាពបាទជួបប្រិមត្តបាទទស្សនាផ្ទាល់តែម្ដងបាទប្រិមត្តបាទក៏សូមជួយចែករំលែកផងបាទសូមជួយចែករំលែកផងហើយនេះគឺជាទិដ្ឋភាពរួមតែម្ដងបាទនេះបាទនេះឃើញថាបាននេះយើងមានភាពងាយស្រួលមែនតើមកបងប្អូនដែលមានបំណងធ្វើដំណើរមកឆ្លងកាត់ពីផ្លូវជាតិលេខ
ដែលបានធ្វើដំណើរនៅផ្លូវក្រមដីនេះបានបាទប្រិមត្តគឺអាចធ្វើដំណើរនៅផ្លូវក្រមដីនេះបានព្រោះឥឡូវគឺបើកដំណើរការបន្តអសន្នដើម្បីការបញ្ជាបាននៃការកកស្ទះចរាចរណ៍នៅចំណុចដែលកំពុងតែសាងសង់ស្ពានអាកាសបាទចោមចៅនេះផ្ទាល់ដំណើរបាទប្រិមត្តក៏សូមជួយចែករំលែកផងហើយនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារយើងខ្ញុំបាទកំពុងនឹងដឹកយករូបភាពបាទនៅបាទវេលាបាទព្រឹកបាទព្រឹកថ្ងៃទី 26 ឆ្នាំ 2026 បាទថាបាទតុលាបាទឆ្នាំ2026នេះផ្ទាល់ដល់បាទប្រិមត្តគឺចាស់ស្ដាយបាទនេះគឺជាទិដ្ឋភាពរួមតែម្ដងបាទក្រុមការងារផ្សព្វផ្សាយកំពុងនឹងដឹកយកបាទរូបភាពបាទទូប្រិមត្តបាទទស្សនាគឺឃើញថាបាទនេះគឺជាទិដ្ឋភាពរួមតែម្ដងបាទប្រិមត្តគឺប្រិមត្តដែលមានបំណងធ្វើដំណើរបាទឆ្លងកាត់បាទចំណុចខ្លោចជាលេខ 4 បាទឡើងទៅផ្លូវតាក់ប៉ូរ៉ូស៊ីបងប្អូនអាចធ្វើដំណើរនៅផ្លូវក្រមដីនេះបានបាទឡើង
បាទដើម្បីបញ្ជាចរាចរណ៍បាទអរគុណមកវិយទីពូលរ៉ូតអូខេលាប់ឌីរសាបាទហ្នឹងបងហ្នឹងអរគុណច្រើនបងបាទ
បាទនេះបាទប្រិយមិត្តនេះគឺជាទិដ្ឋភាពរួមតែមកក្នុងការងារយើងខ្ញុំបាទកំពុងផ្សាយបន្តផ្ទាល់បាទជួងប្រិយមិត្តទស្សនានេះផ្ទាល់តែម្ដងបាទនេះ បាទប្រិមត្តជួយចែករំលែកផងបាទនេះគឺជាទិដ្ឋភាពដែលក្រុមការងារផុសស៊ូធីវីកំពុងតែបាទផលិតយករូបភាពបាទជួងប្រិមត្តបាទទស្សនាគឺការបើកផ្លូវបាទដំណើរការបន្តអាសន្នបាទនៃផ្លូវក្រមដីបាទនៃស្ពានអាកាសចោមចៅនេះផ្ទាល់ម្ដងបាទប្រិមត្តគឺជាស្ដែងហើយបាទប្រិមត្តនេះគឺជាទិដ្ឋភាពរួមដែលក្រុមការងារយើងខ្ញុំបាទកំពុងផ្សាយបន្តផ្ទាល់បាទនៅវេលាព្រឹកថ្ងៃទី បាទប្រិមត្តនេះបាទនេះហើយចំណុចផ្លូវខាងលើហ្នឹងគឺចំណុចចាប់ពីផ្លូវជាតិលេខ4បាទប្រិមត្តគឺចំណុចចាប់ពីផ្លូវជាតិលេខ4បាទឈ្មោះទៅផ្លូវសហព័ន្ធរុស្ស៊ីបាទដែលឡើងទៅកាតាមុខលៀនហោះបាទអន្តរជាតិភ្នំពេញហ្នឹងបាទប្រិមត្តបាទគឺបាទលើកបងប្អូនប្រិមត្តគឺមានភាពងាយស្រួលច្រើនដោយសារតែផ្លូវបាទក្រមដីនេះគឺបានបើកដំណើរការបន្តអាសន្នដើម្បីជូន ជីវរដ្ឋធ្វើដំណើរបាទនឹងបញ្ជានៅការកកស្ទះចរាចរណ៍បាទប្រិមត្តដោះស្រាយចំណុចការដ្ឋានកាន់លើហ្នឹងបាទកំពុងតែបាទសាងសង់ស្ពានបាទប្រិមត្តបាទអរគុណមកហ្នឹងឲ្យក្រុមការងារនឹងធ្វើដំណើរបាទប្រដ្ឋយករូបភាពបាទរហូតទាល់តែផុតផ្លូវហ្នឹងតែបាទបងបាទហ្នឹងបងអរគុណច្រើនបងបាទប្រិមត្តដល់ក្រុមការងារនឹងធ្វើការបាទប្រដ្ឋយករូបភាពបាទជួងប្រិមត្តបាទទស្សនា បាទនៅចំណុចបាទបរិវេណបាទប្រិមត្តបាទហ៊ុនមេងសៀបាទគឺដឹងប្រិមត្តដែលប្រែទំហំផ្លូវនេះធំណាស់បាទប្រិមត្តដែលគឺទំហំផ្លូវធំណាស់បាទនេះបាទបាទប្រិមត្តនេះបាទគឺធំណាស់ឥឡូវក្រុមការងារធ្វើដំណើរបាទទៅឲ្យផុតបាទឲ្យផុតនៃបាទផ្លូវហ្នឹងតែម្ដងរហូតដល់ចំណុចសហព័ន្ធរុស្ស៊ីបាទប្រិមត្តហើយនេះគឺជាទិដ្ឋភាពរួមក្នុងការងារជាខ្ញុំ បាទកំពុងផ្សាយបន្តផ្ទាល់បាទជួងប្រិមត្តបាទទស្សនាផ្ទាល់ដល់បងបាទប្រិមត្តចាក់ស្ដែងហើយនេះបាទនិយាយឃើញថាបងប្អូនជីវរដ្ឋប្រកបមានការសម្បាចិត្តខ្លាំងមែនទែនបាទមានការសម្បាចិត្តខ្លាំងមែនទែនបាទដែលបាទគឺបើកដំណើរការបន្តអាសន្នបាទនៅចំណុចផ្លូវបាទក្រមដីនៃស្ពានអាកាសបាទរង្វង់មូលចោមចៅនៅផ្ទាល់ដល់បងបាទប្រិមត្តចាក់ស្ដែងនេះហើយយើងឃើញថាបាទមានពន្លិចនៅភ្លើងបាទភ្លើងសញ្ញាគឺភ្លើងនេះបាទដើម្បីឲ
hơi nick cứ dịch tập tiếp rùm để trong gang nghe post TV cầm phong tại bà phật vô tiếp toal bà chung bảy mất bà tu sơn na bà nội liệp bực bà thằng ai tì bà mà pay bà muối bà khai tổ la bà trâu nên nam pi phong mà pay nên tạm lòng bà bảy mất bà xôm chui che cho đồng lệ phong mà bảy mất xôm chui che cho đồng lệ phong hơi nick cứ dịch tập tiếp rùm tại mà nó hay xôm bánh che cứ tiết tăng để trong gang nghe gặp phong gặp sai mà top cho nấy bà quyên đặt thân flow cầm đấy bà này spin akka rung vuông mu chom chảo đại ti tăng thất nơi song giặc cát chom chảo tị bay khan po sen chế ba ri thiên ni phong bình nhị toa đầm đòn mà bây mình cứ ri thiên phong bình toa đầm đòn bây giờ khi ta bà như khi ta ngày ni ban đầu liệp rồi ni cứ bà cứ cả bao đầm nợ cả bận đòn son bà son bận này bà plau cầm đại nhị toa bà bây mình bán đi bà lan miệng bây mình bà chan ở chán nạ và chán chán nai chán bượt đấy bà cứ bao tiếng bà tiếng rồi run hay tiếng mà tô bà phải biết bao tiếng rồi run tiếng mà tô bà phải biết hay bà má mà phải rồi run với cứ pháo thốn hay nam muối cứ mình những cứ miền tiếng rồi run bà phải rồi run bà lẽ cái nạ cửa xa ấy cứ thôi đầm lá xong cắt thò mà ra bà phải biết cứ cắt thôi đầm lá xong cắt thò mà ra thế rồi cứ công càng như thôi đầm lá bà nè thôi đầm nào từ bà nơi chậm nứt này cần đao bà chậm nứt cần đao này phơi cầm bay đập toa đầm non bà bên cái chắc đây hơi bà cả xôm chưa che dùng rùm lấy phong mà bên cái xôm chưa che dùng rùm lấy phong bà nơi cứ tập phim luôn này công gắng như gặp phong gặp sai mà toa toa bà nơi bật ngay tí mà phơi bằng muối khe tô la chạm bị qua nó phơi này hay như cái tham mê làm pool bà bằng phơi phơi bà làm mấy anh nghĩ xuống bông chìm rồi dừng mới than phim phơi bà chứ bà bên bên đi bà này ba phát mặt hay dương ở phao nó cứ chấm nói tranh thì phao chia lịch bốn ba lao từ phao xã quan ở đó xì ba chúng nó phao chia lịch bốn lao từ phao xã quan ở đó xì hay đi cứ dịch tập hiệp bà luôn
បាទនេះគឺទិដ្ឋភាពរបស់ក្រុមការងារយើងខ្ញុំមកកំពុងផ្សាយបន្តផ្ទាល់បាទប្រិមឃើញចាក់ស្ដែងនេះបាទឃើញបាទឃើញហើយបាទគឺភ្លើងបាទភ្លើងបំភ្លឺផ្លូវបាទភ្លើងបំភ្លឺផ្លូវគឺបាទគឺច្រើនបាទច្រើនអំពូលមែនទែនហើយដើម្បីងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋយើងគាត់មើលនៅស្ថានភាពនៃផ្លូវប្រិមប្រិមនេះគឺចាក់ស្ដែងនេះបាទប្រិមនេះបាទដោយអ្វីដែលប្រិមបានទស្សនាផ្ទាល់ហើយបាទប្រិមថាក៏សូមជួយចែករំលែកផងបាទនេះបាទប្រិមត្តសូមបញ្ជាក់គឺទីចំណុចផ្លូវហ្នឹងគឺចាប់ដើមចេញពីផ្លូវជាលេខ4បាទប្រិមត្តផ្លូវជាលេខ4គឺយើងធ្វើដំណើរតាមផ្លូវក្រមដីហ្នឹងមកឡើងទៅបាទឡើងទៅចំណុចផ្លូវគឺថាប៉ុនរុស្ស៊ីបាទមុខហ្នឹងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញផ្ទាល់ម្ដងបាទនេះគឺផ្លូវហ្នឹងគឺមានចម្ងាយវែងដែរបាទប្រិមត្តបាទគឺចម្ងាយវែងដែរបាទនេះគឺចាក់ស្ដែងនេះបាទគឺទាំងម៉ូតូបាទទាំងរថយន្តបាទគឺគាត់បានដំណើរការយ៉ាងស្រួលមែនទែនបាទប្រិមត្តគឺងាយស្រួលមែនទែនបាទបាទប្រិមត្តសូមជួយចែករំលែកផងមកសូមជួយចែករំលែកផងបាទនេះហើយនេះគឺមានទិដ្ឋភាពរួមក្នុងការងារខ្ញុំបាទកំពុងកំសាយបន្តផ្ទាល់បាទនៅក្នុងបរិវេណបាទនៃផ្លូវក្រមដីបាទនៃស្ពានអាកាសចំចៅដែលទីតាំងស្ថិតនៅបាទក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទប្រិមត្តនេះមានទាំងរថយន្តបាទប្រភេទរថយន្តតាក់ស៊ីបាទលក្ខណៈគ្រួសារបាទផាសអេបម៉ូតូបាទរថយន្តពេទ្យវ៉ាន់ក៏អាចធ្វើដំណើរឆ្លងកាត់បានដែរបាទប្រិមត្តក៏អាចធ្វើដំណើរឆ្លងកាត់បានដែរបាទនេះបាទបាទប្រិមត្តសូមជួយចែករំលែកផងនេះគឺយន្តធិបាទរួមតាមមកក្នុងការងារជាខ្ញុំបាទកំពុងនឹងផ្សាយបាទជួយប្រិមត្តបាទទស្សនាផ្ទាល់របស់បាទប្រិមត្តនេះបាទនេះបាទនិយាយថាអំពូលបាទភ្លឺផ្លូវបាទគឺច្រើនបាទច្រើនមែនតើបាទសូមបញ្ជាក់មកនេះគឺការបើកដំណើរការគឺបើកបណ្ដោះអាសន្នប្រិមត្តណាគឺបើកបណ្ដោះអាសន្នទេដើម្បីការបញ្ជាបាទនៅការបាទស្ទះបាទចរាចរបាទចរាចរនៅចំណុចការដ្ឋានកំពុងសាងសង់ស្ពានខាងលើហ្នឹងបាទប្រិមត្តនេះចាក់ស្ដែងប្រិមត្តនេះបាទគឺចំណុចដែលក្រុមការងារកំពុងផ្សាយបន្តផ្ទាល់បាទនៅចំណុចផ្លូវក្រមដីបាទនៅបាទស្ពានអាកាសចំចៅបាទប្រិមត្តនេះបាទប្រិមត្តគឺផ្លូវខាងលើនោះបាទវែងហើយជា500ម៉ែត្រតាប្រិមត្តប្រហែលជា500ម៉ែត្រគឺបាទគឺបងប្អូនជីវ័តនេះគឺគាត់ធ្វើដំណើរបានយ៉ាងស្រួលមែនទែនបាទយ៉ាងនេះបាទបានយ៉ាងនេះបងបាទបានយ៉ាងនេះតែម្ដងទាំងរជាប្រភេទតាណាកូសាតាក់ស៊ីបាទយន្តឆ្លុបបាត់ដកឥវ៉ាន់ក៏ងាយស្រួលការធ្វើដំណើរដែរបាទប្រិមត្តនេះបាទនេះបាទសូមជួយចែករំលែកផងប្រិមត្តសូមជួយចែករំលែកផងឲ្យក្រុមការងារនឹងធ្វើការផ្ដិតយករូបភាពបាទរហូតដល់ចំណុចបាទនៅខោសាប៉ារ៉ូស៊ីដើម្បីឲ្យប្រិមត្តបានទស្សនាសូមជួយចែករំលែកផងបាទនេះបាទប្រិមត្តនេះដូចឲ្យប្រិមត្តបានទស្សនាផ្ទាល់ហើយបាទក្រុមការងារយើងខ្ញុំបាទកំពុងផ្ដិតយកបាទរូបភាពផ្ទាល់បាទនៅនឹងចំណុចបាទនៃស្ពានអាកាសបាទត្រង់តែម្ដងបាទប្រិមត្តបាទប្រិមត្តនេះបាទប្រិមត្តគឺជាជំនួយបាទហើយយើងឃើញថាបាទភ្លើងបាទបំភ្លឺផ្លូវក៏មានច្រើនមែនទែនបាទដើម្បីបំភ្លឺផ្លូវជូនបងប្អូនជីវរតដែលគាត់ធ្វើដំណើរបាទឆ្លងកាត់បាទទីនេះដើម្បីឲ្យងាយស្រួលបាទក្នុងការធ្វើដំណើរបាទគឺងាយស្រួលក្នុងការមើលនៅស្ថានភាពផ្លូវបាទប្រិមត្តនេះបាទបាទសូមជួយចែករំលែកផងបាទប្រិមត្តសូមជួយចែករំលែកផងថ្ងៃនេះគឺជាទិដ្ឋភាពរួមក្នុងក្រុមការងារធ្វើដំណើរបាទទៅបាទចំណុចបាទនេះផ្លូវសហព័ន្ធរុស្ស៊ីទៀតបាទប្រិមត្តនេះគឺធ្វើមកតាមបណ្ដោយផ្លូវបាទក្រមដីតរដំណងបាទនេះស្វិនអាកាសបាទរមូរមួយចំចាក់ផ្ទាល់បាទThank you.
bà bình cứ ớt tiếp bà đang bong ở mình từ sập na bà cứ ớt lên trên bong ớt tiếp bà cứ bài cứ chặt tay này hay này cứ gì từ phía luôn nhầm đó bà được công càng nghe phát siêu TV cầm phong làm tất do bà rút tiếp bà chụp lên bắt tôi sản áp toal bà nơi bà này thâu cầm tay tiếp toal đang bà phải mình đi bà này បាទសូមជួយចែករំលែកផងអរិមសូមជួយចែករំលែកផងហើយនេះគឺជាទិដ្ឋភាពរួមដែលក្រុមការងារយើងខ្ញុំកំពុងផ្សាយបន្តផ្ទាល់បាទជួយបរិមាណបាទទស្សនាបាទនៅចំណុចនៃស្ពានក្រមដៃបាទផ្លូវក្រមដៃបាទនៅចំណុចស្ពានអាកាសចំចៅផ្ទាល់បាទបរិមាណនេះបាទបាទឆ្លើយរបស់មកជនសុខបានហ្នឹងគឺអត់មានការលេចទឹកទេបាទហ្នឹងហើយបាទបាទជាសាយប្រិមត្តសាគមការងារគឺមើលកមិនអត់ទាស់ដល់ប្រិមត្តជាសាយផងបាទគឺប្រវែង2500ម៉ែត្របាទប្រិមត្តប្រវែង2500ម៉ែត្របាទនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារ Fosu TV កំពុងផ្ដិតយករូបភាពផ្ទាល់បាទជួយប្រិមត្តបាទទស្សនាបាទផ្ទាល់របស់បាទគឺនៅវេលាបាទព្រឹកថ្ងៃទីបាទព្រឹកថ្ងៃទី26ខែតុលាឆ្នាំ2020តែម្ដងបាទនេះសូមបញ្ជាក់បងដែរគឺការបើកដំណើរការនេះបាទគឺបើកបណ្ដោះអាសន្នបាទប្រិមត្តគឺបើកដំណើរការបណ្ដោះអាសន្នបាននៅចំណុចបាទផ្លូវក្រមដៃនៃស្ពានអាកាសបាទចំចាំនេះផ្ទាល់តែម្ដងហើយបងប្អូនប្រិមត្តដែលមានបំណងធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ4បាទឆ្ពោះទៅមុខអាកាសយានដ្ឋានអន្តរជាតិភ្នំពេញមកឆ្ពោះទៅមុខពលានបាទគឺមានការកកស្ទះនេះគឺស្រួលមែនទែនបាទប្រិមត្តដោយសារផ្លូវក្រមដៃនេះគឺអាចបើកដំណើរការបានបាទស្រួលហើយបាទប្រិមត្តបានដំណើរការស្រួលហើយបាទនេះអានេះគឺជាទិដ្ឋភាពរួមនៅក្នុងការងារ Fosu TV កំពុងផ្សាយជាប្រិមិត្តបាទទស្សនាផ្ទាល់ដំណងបាទនៅនឹងផ្លូវក្រមដីនេះបាទទៅវេលាព្រឹកបាទថ្ងៃទីបាទ26ខែតុលាឆ្នាំ2020និយាយថាអំពូលជើងអំពូលផ្លូវគឺមានច្រើនមែនទែនបាទគឺមានច្រើនមែនទែនបាទសម្រាប់អំពូលផ្លូវជួបបងប្អូនជីវរដ្ឋបាទងាយស្រួលក្នុងការមើលស្ថានភាពបាទផ្លូវអាប់ដេតងាយស្រួលការបាទនេះបាទសូមជួយចែករំលែកផងបាទសូមជួយចែករំលែកផងបាទដើម្បីបងប្អូនជីវរដ្ឋយើងនៅក៏មានបំណងធ្វើដំណើរឆ្លងកាត់ដែលកាលពីមុនឡើយធ្លាប់តែមានការកកស្ទះចរាចរណ៍ប៉ុន្តែនៅព្រឹកទី10ថ្ងៃទី26នេះផ្ទាល់បាទគឺការធ្វើដំណើរគឺមានភាពងាយស្រួលបាទដោយសារតែគឺផ្លូវក្រមដីនៃស្វាអាកាសចំចៅនេះបាទគឺគាត់បានបើកដំណើរការមកដល់អសនបាទដំណើរការមកដល់អសនមកប្រិមិត្តបាទបាទបងគឹមលីបាទគឺផ្លូវនេះគឺចេញពីផ្លូវជាតិលេខ4មកឆ្ពោះទៅមុខពលានមកបងបាទឡើងដល់ផ្លូវសហព័ត៌ស៊ីបាទគឺផ្លូវគឺមុខពលានគឺពីផ្លូវជាតិលេខ4ឆ្ពោះទៅផ្លូវសហព័ន្ធរុស្ស៊ីបាទគឺបត់ឆ្វេងឡើងទៅមុខពលានតែម្ដងបាទនេះបាទពីផ្លូវជាតិលេខ4មកគឺចូលផ្លូវជាតិលេខ4បាទរបងមានរំងធ្វើដំណើរតាមផ្លូវជាតិលេខ4មកគឺអត់បញ្ហាទេបាទគឺមកគឺឡើងទៅសហព័ន្ធរុស្ស៊ីផ្ទាល់ដល់បងបាទនេះហើយនេះគឺជាទិដ្ឋភាពរួមដែលក្រុមការងារ Fosu TV កំពុងតាមជើងមិត្តបាទទស្សនាផ្ទាល់តែម្ដងបាទប្រិមត្តក៏សូមជួយចែករំលែកផងបាទប្រិមត្តសូមជួយចែករំលែកផងបាទនេះបាទសូមជួយចែករំលែកផងអរិមសូមជួយចែករំលែកផងឬគឺដំណើរការបដអសនបាទនៅផ្លូវក្រមដីបាទនៅស្វាអាកាសចំចៅគឺបងប្អូនដែលមានបំណងធ្វើដំណើរឆ្លងកាត់ទីតាំងខាងលើនេះបាទគឺមានភាពងាយស្រួលបាទទាំងម៉ូតូបាទទាំងរថយន្តបាទគឺមានភាពងាយស្រួលមែនទែនបាទព្រោះគឺមានភាពងាយស្រួលមែនទែនបាទនៅកំណត់ផ្លូវ
ក្រមដីបើមានប្រវែង25 500 ម៉ែត្រប្រិញមានប្រវែង25 500 ម៉ែត្របាទគុណមកគីមលីបាទបាទអរគុណច្រើនក៏សូមជួយចែករំលែកផងអរគុណច្រើនមកបែបអរគុណខ្លាំងមែនទែនបាទចំពោះការចែករំលែកបាទដើម្បីឲ្យព័ត៌មានបានចែកជូនរបស់ពុំជីវរដល់ទៅបងៗទូរស័ព្ទឆ្លងកាត់បាទនៅតាមកំណត់ផ្លូវជាលេខ4មកឈ្មោះទៅផ្លូវថាប៉ូរ៉ូស៊ីហ្នឹងគឺមានភាពងាយស្រួលច្រើនមែនទែនមកគឺមានភាពងាយស្រួលដោយសារតែបាទផ្លូវក្រមដីនេះគឺបើកដំណើរការមកដល់សន្និបាទដើម្បីបញ្ជានៃការកកស្ទះចរាចរណ៍បាទហើយបងប្អូនមកធ្លាប់ពីមុនធ្លាប់មានការកកស្ទះខ្លាំងដោយសារតែបាទគឺការធ្វើស្ពានបាទការដ្ឋានសាងសង់ស្ពានប៉ុន្តែថ្ងៃនេះផ្ទាល់គឺមានភាពងាយស្រួលវិញហើយដោយសារតែផ្លូវអាកាសក្រមដីនេះគឺផ្លូវក្រមដីនេះបាទគឺគាត់បានបើកដំណើរការបដិសន្ធបាទទាំងរយន្តធុនតូចធំនេះគឺអាចឆ្លងកាត់បានបាទពីផ្លូវជាលេខ4មកឈ្មោះទៅបាទថាប៉ូរ៉ូស៊ីបាទប្រិមត្តឈ្មោះថាប៉ូរ៉ូស៊ីបាទគាត់ក្រុមងារធ្វើដំណើរបាទទៅខាងមុខតែម្ដងបាទទៅនោះបាទនឹងចំណុចផ្លូវថាប៉ូរ៉ូស៊ីបាទបាទប្រិមត្តបាទខ្ញុំគិតថាបងប្អូនជាពលរដ្ឋគឺគាត់នឹងញុំទាំងអស់គ្នាតែម្ដងបាទបាទញញឹមបាទញញឹមដែលបានផ្លូវស្រួលបាទងាយស្រួលការធ្វើដំណើរបាទការបាទលែងមានការកកស្ទះចរាចរណ៍បាទគាត់គាត់សប្បាយចិត្តដល់ផងបាទនេះបាទពីមុននេះគេបងបងបាទបាទពីមុននេះគឺទិដ្ឋភាពរួមនៅក្នុងការងារក្នុងកំពុងកសាយបន្តផ្ទាល់បាទជួនប្រិមិត្តបាទទស្សនាផ្ទាល់របស់បងបាទគឺនៅវេលាព្រឹកបាទថ្ងៃទីបាទព្រឹកថ្ងៃទីបាទ26បាទខែតុលាឆ្នាំ2020តែម្ដងបាទប្រិមត្តជាស្ដែងហើយនេះបាទបាទក្រុមការងារធ្វើដំណើរបាទផ្សាយជូនប្រិមត្តទស្សនាបន្តផ្ទាល់រហូតដល់ផុតបាទនៅផ្លូវស្រុកដីតែម្ដងបាទនេះបាទនេះដូចជាអ្វីដែលប្រិមត្តទស្សនាផ្ទាល់ហើយបាទក្រុមការងារ Fox TV កំពុងតែផ្ដិតយកបាទរូបភាពផ្ទាល់បាទជួបប្រិមត្តបាទទស្សនាបាទនៅវេលាព្រឹកបាទថ្ងៃទីបាទ26ខែតុលាឆ្នាំ2020នេះតែម្ដងបាទព្រឹកគឺនេះបាទព្រឹកចាក់ស្ដែងហើយក្រុមការងារកំពុងធ្វើដំណើរបាទកំណត់ផ្លូវបាទកំណត់ផ្លូវក្រមដីផ្ទាល់របស់បងបាទនេះបាទទិញព្រឹកខែទី26បាទខែតុលាឆ្នាំ2020បាទដែលទីតាំងស្ថិតនៅស្ពានអាកាសចំចៅបាទក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញផ្ទាល់របស់បងបាទពេលនេះបាទប្រិមត្តដែលមានបំណងធ្វើដំណើរឆ្លងកាត់បាទពីផ្លូវជាលេខ4ឆ្ពោះទៅផ្លូវសហព័ន្ធរុស្ស៊ីគឺអាចធ្វើដំណើរបានបាទនៅផ្លូវក្រមដីនេះស្ពានអាកាសចំចៅនេះតែម្ដងបាទគឺមានភាពងាយស្រួលច្រើនបាទប្រិមត្តគឺមានភាពងាយស្រួលច្រើនបាទនេះគឺជាទិដ្ឋភាពក្រុមការងារជាខ្ញុំបាទកំពុងផ្សាយបន្តផ្ទាល់តែម្ដងជូនប្រិមត្តទស្សនាបាទនេះនៅព្រឹកថ្ងៃទីបាទ26បាទខែតុលាបាទឆ្នាំ2020តែម្ដងបាទនៅក្រុមការងារធ្វើដំណើរបាទចិត្តហើយចិត្តផុតនឹងបាទចិត្តផុតនឹងផ្លូវហ្នឹងហើយបាទប្រិមត្តចិត្តផុតផ្លូវហ្នឹងហើយបាទចិត្តស្រ័យហ្មងបាទបាទប្រិមត្តនេះឥឡូវកុំកាងារធ្វើដំណើរឆ្លងមកដល់ផ្លូវសាប៉ូរ៉ូស៊ីហើយបាទធ្វើដំណើរមកឆ្លងផ្លូវសាប៉ូរ៉ូស៊ីហើយនេះបាទសូមជួយចែករំលែកទាំងអស់គ្នាផងបាទប្រិយសូមជួយចែករំលែកផងឥឡូវយើងឃើញថាគឺមានភាពងាយស្រួលមែនទែនបងៗនៅគាត់ធ្វើដំណើរឆ្លងកាត់
ទីតាំងបាទនៅទីតាំងបាទនៅវងមួយចំចោលពីខោជិះ bà hay bản tết cái công trạng nghiên năng thuê làm na bà đi chơi xã phong rồi xí bà lang từ chơi chưa được buôn vinh bà nơi cầm nát chơi bà cầm đây càng lứa đang công trạng nghiên thuê làm na thoải chưa mà nơi chấm nói xã phong rồi xí bà lang tới bà chơi chưa được buôn vinh bà phải mật thì cứ gì tập hiệp rùm làm nào bà xôn chơi chơi rùm lấy phong mà phải mật xôn chơi chơi rùm lấy phong bà cứ chặt đây hay bà này bà lấy công trạng nghiên buôn thuê làm na បាននៅកំណាត់ផ្លូវបាទក្រុមដៃហ្នឹងបាទឡើងឡើងមកថាផ្លូវថាផ្លូវរុស្ស៊ីហើយបាននេះគឺឡើងមកថាផ្លូវថាផ្លូវរុស្ស៊ីបាទនេះបាទបាទប្រិមិត្តនេះបាទថាម៉ូតូថារ៉ឺម៉កថារថយន្តនេះគឺងាយស្រួលមែនតើបាទប្រិមិត្តហើយការកកស្ទះអូការចរាចរណ៍ឬដល់ផ្លូវគឺមានភាពងាយស្រួលមែនតើបាទគឺរលូនតែម្ដងបាទប្រិមិត្តនេះបាទ បាទគឺរលូនតាមឡងមកប្រិមត្តនេះបាទបាទប្រិមត្តឡើងកំពុងងារនឹងធ្វើដំណើរបាទនៅចំណុចផ្លូវក្រមដីនឹងដដែលបាទពីផ្លូវសហព័ន្ធរុស្ស៊ីបាទនៅចំណុចក្រមការងារគ្នាកំពុងតែឈរនេះបាទគឺឡើងទៅផ្លូវជិះលេខ4វិញតែប្រិមត្តនេះបាទនេះគឺផ្លូវសហព័ន្ធរុស្ស៊ីបាទហើយឡើងក្រុមការងារនឹងធ្វើការបាទបាទទៅដិតយកអារូបភាពបាទនៃខាងក្នុងបាទនៃផ្លូវបាទទីប្រិមត្តបាទនេះ បាទប្រិមត្តនេះគឺជាទិដ្ឋភាពរួមនៃដំណើរក្រុមការងារបាទកំពុងផ្សាយបន្តផ្ទាល់បាទប្រិមត្តបាទប្រិមត្តនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារផុសជូទីវីបាទកំពុងផ្ដិតយកអារូបភាពផ្ទាល់បាទជួបប្រិមត្តបាទទស្សនាបាទនៅក្នុងចំណុច ទិដ្ឋភាពរួមនៃក្រុមការងារជិះខ្ញុំបាទកំពុងផ្សាយបន្តផ្ទាល់ជួបប្រិមត្តបាទទស្សនាផ្ទាល់ម្ដងបាទគឺស្ថិតនៅចំណុចផ្លូវក្រមដីបាទនៃស្ពានអាកាសចំចៅបាទទីតាំងស្ថិតនៅបាទសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញតែម្ដងហើយបាទនេះគឺជាបាទពេលនេះពេលដែលបងប្អូនជួបរកគាត់ធ្វើដំណើរឆ្លងកាត់ទីនេះបាទគឺគាត់មានអតិថិជនមុខញញឹមតែម្ដងបាទព្រោះគឺមានគាត់មានអតិថិជនមុខញញឹមតែម្ដងបាទន
ចា
ខ្ញុំបាទសូមជម្រាបសួរបាទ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 ខ្
បាទប្រតិចតៃនេះទាំងអំពូអំពីផ្លូវគឺមានច្រើនមែនតើមកប្រតិមិត្តគឺទាំងសងខាងទាំងនោះគឺមានច្រើនមែនតើបាទសម្រាប់អំពីផ្លូវបាទជួបបងប្អូនជាប្រវត្តិគាត់ធ្វើដំណើរឆ្លងកាត់ទីនេះឲ្យងាយស្រួលបាទក្នុងការមើលបាទស្ថានភាពបាទនៃផ្លូវផ្ទាល់បាទប្រតិចតៃនេះបាទ បាទពេលនេះគឺជាទិដ្ឋភាពរួមរបស់ក្រុមការងារផុសទូទីវីកំពុងតែបាទផ្ដិតយកបាទរូបភាពផ្ទាល់បាទជួបប្រិមត្តបាទទស្សនាបាទនៅបាទព្រឹកថ្ងៃទី ថ្ងៃទី26/6/2023ឆ្នាំ2023នេះតែម្ដងបាទក្រុមការងារផុសទូទីវីកំពុងតែផ្ដិតយកបាទរូបភាពផ្ទាល់បាទផ្ទាល់ជួបប្រិមត្តទស្សនាផ្ទាល់គឺការបើកដំណើរការបណ្ដោះអាសន្នបាទនៃផ្លូវក្រុមដីបាទនៃស្ពានអាកាសបាទចោតចៅរបស់ក្រុមការងារនេះបាទ បាទប្រិមិត្តឡើងក្រុមការងារធ្វើដំណើរបាទចេញពីផ្លូវសហព័ន្ធរុស្ស៊ីឆ្ពោះទៅផ្លូវជាតិលេខ4វិញបាទនៅចំណុចនៃផ្លូវក្រុមដីផ្ទាល់ដំណោះបាទប្រិមិត្តនេះបាទហើយគឺមានបាទគឺយំទៅវាឈរទីនេះគឺមានភាពត្រជាក់តែម្ដងបាទប្រិមិត្តគឺត្រជាក់ស្រួលតែម្ដងបាទនេះបាទគឺជាក់ស្ដែងប្រិមិត្តគឺជាក់ស្ដែងហើយនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារខ្ញុំកំពុងតែផ្ដិតយករូបភាពបាទផ្ទាល់បាទនៅបរិវេណនៃផ្លូវក
បាទបងម៉ាត់ខ្ញុំថាប្រហែលជា500មែត្រប្រហែលជា500មែត្រទេអានេះខ្ញុំគិតចាំពីចំណុចផ្ដើមមកផ្ដើមរហូតដល់បាទកន្លែងធ្វើឲ្យបាទប្រិមិត្តហ្នឹងឯងស៊ីសារីបាទបាទបងម៉ាត់គឺទីតាំងគឺស្ថិតនៅផ្លូវចំដីបាទនៃស្ពានអាកាសចំចៅដែលនៅព្រឹកនេះផ្ទាល់បាទគឺបើកដំណើរការបន្តអសន្នបាទដើម្បីការបញ្ជៀសនៅការស្ទះចរាចរណ៍បាទនៅចំណុចការដ្ឋាននៅកំពង់តែសាងសង់បាទស្ពានអាកាសបាទនៃរង្វង់មូលចំចៅនេះផ្ទាល់តែម្ដងបាទនេះហើយនេះគឺជាទិដ្ឋភាពរួមបាទដោយអ្វីដែលពេញបាទទស្សនាហើយបាទក្រុមការងារកំពុងផ្សាយបន្តផ្ទាល់តែម្ដងមកជួបប្រិមិត្តទស្សនាបាទនេះបាទប្រិមិត្តគិតចាក់ដែរប្រិមិត្តនេះហើយនេះគឺជាទិដ្ឋភាពរួមបាទក្រុមការងារយើងកំពុងផ្សាយជូនបាទនៅវេលាបាទព្រឹកបាទថ្ងៃទីបាទព្រឹកថ្ងៃទី26បាទខែបាទតុលាបាទឆ្នាំ2020នេះតែម្ដងបាទវាឃើញហើយនេះបាទគឺមើលទៅគឺបាទលំហធំបាទគឺលវឹងលវើតែម្ដងអរិយគឺលំហធំលវឹងលវើតែម្ដងបាទបាទអរិយគឺលំហធំលវឹងលវើតែម្ដងបាទយើងឃើញថានេះហើយគឺបាទនេះបាទប្រិមត្តនេះគឺថាអំពូលបំភ្លឺផ្លូវគឺមានច្រើនបាទមានច្រើនមែនតើដើម្បីងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋដែលគាត់ងាយស្រួលក្នុងការធ្វើដំណើរទីនេះបាទគឺបាទគឺបាទគឺអំពូលផ្លូវគឺបាទគឺច្រើនមែនតើបាទលេខ4ខាងលើនេះបាទប្រិមិត្តគឺអាចធ្វើដំណើរឆ្លងកាត់បានយ៉ាងងាយបាទបានយ៉ាងងាយមែនតើបាទរសារតែការបើកបាចរាចរណ៍បដោះអសន្ននេះគឺបាទនេះគឺបញ្ជាបាននៃការកកស្ទះចរាចរណ៍រសាររបស់ខាងលើនេះបាទគឺជាការដ្ឋានបាទគឺសាងសង់ស្ពានអាកាសបាទប្រិមិត្តគឺមានស្ពានអាកាសនិងផ្លូវក្រមដីបាទប្រិមិត្តបាទនេះThank you.
បាទជាសាស្ត្រប្រិមត្តសាស្ត្រតែវាចំណាំងថាសហចាំងថ្ងៃបាទប្រិមត្តសាស្ត្រតែចាំងថ្ងៃបាទប្រិមត្តបាទគឺមកធ្វើដំណើរមកដល់ខោស្ពានទីមានរងតិចមែនតើបាទប្រិមត្តគឺមានរងថាតិចតែប៉ុណ្ណោះបាទមានរងថាតិចតែប៉ុណ្ណោះបាទមានរងបាទតិចតែបាទបាទនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារផុសទូទីវីកំពុងតែផលិតយករូបភាពបាទផ្ទាល់បាទពីផ្លូវណាទៅផ្លូវណាបាទបងម៉ាច់សុភីបាទបងគឺទីតាំងចាប់ពីផ្លូវជាលេខ4មកឈ្មោ
ជួបប្រិមត្តបាទនៅថ្ងៃទី 26 ប្រាំមួយបាទខែតុលាបាទ បាទពីមុនមកធ្លាប់តែមានការកកស្ទះរសារការដ្ឋានសាងសង់ស្ពានតែពេលនេះបាទបន្ទាប់ពីសាងសង់បាទផ្លូវក្រមដីរួចមកគឺបាទមានការមានភាពងាយស្រួលមែនទែនបាទពេលគឺមានភាពងាយស្រួលមែនទែនបាទនេះគឺជាទិដ្ឋភាពបាទក្រុមការងារខ្ញុំមកកំពុងផ្សាយបន្តផ្ទាល់បាទនៅទីតាំងបាទនៃបាទទីតាំងនៃផ្លូវបាទក្រមដីផ្ទាល់ដល់បាទប្រិមត្តនេះបាទ ប្រិមត្តបាទសូមជួយចែករំលែកផងបាទនេះគឺជាទិដ្ឋភាពបាទរួមឯកក្រុមការងារយើងខ្ញុំមកកំពុងផ្សាយបន្តផ្ទាល់បាទនៅនឹងទិដ្ឋភាពបាទនៅផ្លូវក្រមដីបាទនេះស្មានការចំចៅគឺថាគឺបើដំណើរការបាទបំពុំជាប្រវត្តិរបស់ដំណើរឆ្លងកាត់ទីអរគុណភាពងាយស្រួលនិងបញ្ជាបាទការកកស្ទះចរាចរណ៍ដែលធ្លាប់ពីមុនមកធ្លាប់តែស្ទះបាទធ្លាប់តែស្ទះបាទនឹងចំណុចការដ្ឋាននិងខាងលើនឹងតែពេលនេះបាទគឺអត់ស្ទះទេគឺមានភាពងាយស្រួលមែ
ដែលបានជួយចែករំលែកផងបាទនេះ bayi kuen tham pool ba bom phlue phlau ku men chran men ten ba primit ku men chran men ten ba ku men chran men ten ba dambei ngi srul ba pom chiep ruat ta kot thveu damnao ba chlong kat ni dambei ko kot meu chbas pi sthan phiep ni phlau ba បាទហើយសញ្ញាបាទសញ្ញាព្រួញបាទសញ្ញាព្រួញបាទនៃការនាំផ្លូវនេះបាទគឺបាទគឺចាប់ពីផ្ដើមចំណុចនៃចុះមរហោទៅដល់បាទចំណុចដែលផ្លូវសហព័ន្ធស៊ីផ្ទាល់របស់បាទគឺសញ្ញាព្រួញបាទគឺបង្ហាញផ្លូវបាទព្រោះគឺសញ្ញាព្រួញបង្ហាញផ្លូវនេះបាទគឺរហូតតែម្ដងបាទមកបានហើយបងស៊ីសុភ័ក្របានហើយបងគឺបើផ្លូវចំដីបាទនេះមានការចំចៅហ្នឹងបាទគឺថ្ងៃនេះផ្ទាល់គឺបាទគឺបើដំណើរការម្ដងសន បាទបើដំណើរការម្ដងសន់ដើម្បីបងប្អូនជាប្រវត្តិគឺក៏ងាយស្រួលការធ្វើដំណើរបាទនឹងបញ្ជាបាទនៅចរាចរណ៍បាទដែលធ្លាប់តែមានការកកស្ទះទៅក្នុងទឹកទឹកផ្ទាល់បាទគឺបើដំណើរការបង្កប់ដោយនេះដើម្បីងាយស្រួលមែនទែនបាទពេលនេះងាយស្រួលមែនទែនបាទ
ហើយនេះគឺជាទិដ្ឋភាពរួមទាំងអស់នៅក្នុងការងារជាងខ្ញុំបាទកំពុងនឹងផ្ដិតយករូបភាពបាទជួបប្រិមត្តបាទទស្សនាផ្ទាល់បាទនៅពេលថ្ងៃទី 26 ខែតុលាបាទឆ្នាំ 2023នេះតែម្ដងនេះឃើញថាបើតាមភាពផ្លូវគឺល្អបាទស្អាតមែនទែនបាទហើយបើសញ្ញាព្រួញបាទបំរួញនាំផ្លូវនេះបាទគឺរហូតដល់ដល់គឺចំណុចកោងគឺបាទពីជួរបាទសញ្ញាព្រួញគឺពីជួរបាទរួមទាំងអំពូលបាទបំភ្លឺផ្លូវមួយទៀតបាទប្រិមត្តបាទរួមទាំងអំពូលបំភ្
ប៉ះប្រិមត្តជាទិដ្ឋភាពបាទដោយអ្វីដែលពេញមិនបានទស្សនាហើយបាទនៅចំណុចបាទអ្នកផ្លូវក្រុមដីនេះស្ពានអាកាសបាទចំចៅនេះផ្ទាល់បាទក្រុមការងារកំពុងតែផ្ដិតយកបាទរូបភាពផ្ទាល់របស់មកជូនប្រិមត្តទស្សនាបាទនៅវេលាព្រឹកបាទថ្ងៃទី ប្រិមត្តនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារផុសស៊ូទីវីកំពុងតែផ្ដិតយកតារូបភាពផ្ទាល់បាទជួយប្រិមត្តបាទទស្សនាផ្ទាល់ដំណងបាទនៅលើកំណត់ផ្លូវជាតិអលលើផ្លូវក្រុមដីបាទនៅផ្លូវក្រុមដីនៃឆ្លងពីផុសជាលេខ4ឆ្លងផុសសាក់ពណ៌នស៊ីបាទប្រិមត្តតែមានភាពងាយស្រួលបាទជាងមុនច្រើនបាទជាងមុនច្រើនបាទប្រិមត្តបាទនេះបាទ បាទប្រិមត្តនេះជាទិដ្ឋភាពដោយអ្វីដែលប្រិមត្តបានទស្សនាផ្ទាល់ហើយបាទក្រុមការងារកំពុងផ្សាយបន្តផ្ទាល់បាទនៅចំណុចបាទនៃផ្លូវក្រុមដីនឹងតែម្ដងនៃស្ពានអាកាសចំចៅបាទគឺចំណុចផ្លូវឆ្លងនៃផ្លូវជាលេខ4បាទឈ្មោះបាទឈ្មោះទៅផ្លូវសហព័ន្ធរុស្ស៊ីបាទក្រុមការងារកំពុងផ្សាយបន្តផ្ទាល់បាទជួបប្រិមត្តបាទទស្សនាផ្ទាល់បាទនៅវេលាព្រឹកបាទថ្ងៃទី 26 ខែតុលាបាទឆ្នាំ 2020នេះតែម្ដងបាទប្រិមត្តបាននេះបាទ បាទខ្ញុំគិតថាមានភាពងាយស្រួលមែនទែនចំពោះបងប្អូនជាប្រវត្តិដែលគាត់ធ្វើដំណើរឆ្លងកាត់បាទចាប់ពីចំណុចផ្លូវជាលេខ4បាទឡើងទៅផ្លូវសហព័ត៌មានគឺមានភាពងាយស្រួលមែនទែនបាទរសារតែពីមុនបាទធ្លាប់មានការកកស្ទះចរាចរណ៍បាទការធ្វើដំណើរតែនៅព្រឹកនេះផ្ទាល់បាទគឺមានភាពងាយស្រួលខ្លាំងមែនទែនបាទប្រិមត្តក្នុងការធ្វើដំណើរបាទប្រិមត្តគឺមានការធ្វើដំណើរគឺងាយស្រួលមែនទែនបាទរសារតែបើកបាទចរាចរណ៍បាទបន្តអសន់បាទនៅផ្
បាទព្រឹកថ្ងៃទី26បាទខែតុលាបាទឆ្នាំ2020នេះតរបងបាទនេះបាទបងគឺចំណុចផ្លូវហ្នឹងគឺពីផ្លូវជាតិលេខ4បាទឆ្ពោះទៅផ្លូវសហព័ន្ធរុស្ស៊ីបាទគឺនេះបាទនេះគឺឆ្ពោះទៅផ្លូវសហព័ន្ធរុស្ស៊ីបាទបាទគឺចាក់តែទាំងអំពូលបាទទាំងព្រួញងំផ្លូវបាទគឺបាទល្អស្អាតទៅដល់បាទព្រឹងគឺអំពូលច្រើនហើយនឹងសញ្ញាព្រួញបាទព្រមផ្លូវហ្នឹងបាទគឺបាទគឺមាន2ជួរបាទ2ជួរដើម្បីឲ្យបងប្អូនជីវរដ្ឋយើងបាទគឺច្បាស់ស្ថានភាពតែផ្លូវបាទក្នុងពេលធ្វើដំណើរឆ្លងកាត់បាទក៏សូមជួយចែករំលែកផងហើយនេះគឺជាទិដ្ឋភាពរួមបាទនៃនៅព្រឹកបាទថ្ងៃនេះផ្ទាល់ថ្ងៃទី26ខែតុលាផ្ទាល់ដែលក្រុមការងារយើងខ្ញុំបាទកំពុងតែផ្សាយបន្តផ្ទាល់បាទជួយបរិវត្តទស្សនានៅបាទលើកតាមជីវពលផ្ទាល់របស់បងបាទThank you.
បាទគឺប៉ុន្តែត្រឹមទួតជាប់នេះបាទគឺសំងំពីរាត់នេះគឺអាមេរិកាសម្បាចិត្តសម្បាចិត្តមែនតើបាទសម្បាចិត្តមែនតើរដ្ឋាភិបាលកម្ពុជាបាទគឺនៅព្រឹកថ្ងៃទី 26 ខែតុលាបាទឆ្នាំ2022កំពុងតែផ្លិតយករូបភាពបាទផ្ទាល់បាទជាប្រតិបត្តិការបាទនៅកំណត់ផ្លូវក្រមនេះបាទនៃស្ពានអាកាសចរចៅបាទផ្ទាល់តែបងមកព្រឹកថ្ងៃទី 5 ខែលើនេះគឺចេញពីផ្លូវជាតិ 4 ពូទៅផ្លូវសហព័ន្ធរុស្ស៊ីបាទប្រិមត្តគឺឈ្មោះរបស់ផ្លូវសហព័ន្ធរុស្ស៊ីបាទគឺបងប្អូនបាទងាយស្រួលមែនទែនក្នុងការធ្វើដំណើរបាទឆ្លងកាត់នៅទីតាំងបាទស្វាអាកាសចំចៅនេះផ្ទាល់បាទប្រិមត្តមិនថាម៉ូតូរថយន្តបាទដឹកជំនាញរថយន្តធំៗបាទរថយន្តផ្ទាល់ខ្លួនបាទគឺអាចធ្វើដំណើរបានយ៉ាងងាយបាទប្រិមត្តគឺអាចធ្វើដំណើរបានយ៉ាងងាយបាទយ៉ាងងាយតែម្ដងបាទ បាទព្រឹកសូមបញ្ជាក់ផងដែរណាគឺកុំមានការផ្ខន់ច្រឡំគឺផ្លូវនេះគឺឡើងទៅផ្លូវសហព័ន្ធរុស្ស៊ីបាទមិនមែនឆ្លងទៅផ្លូវវែងស្រីព្រះជាអតិស័យប៉ុណ្ណាគឺផ្លូវនេះគឺបត់ឆ្វេងឡើងទៅផ្លូវសហព័ន្ធរុស្ស៊ីបាទបាទព្រឹកបងប្អូនដែលធ្វើដំណើរឆ្លងកាត់ទៅផ្លូវវែងស្រីគឺអាចទៅត្រង់បាទទៅត្រង់ប៉ុន្តែផ្លូវគឺបត់ឆ្វេងឡើងទៅផ្លូវសហព័ន្ធរុស្ស៊ីដល់ផ្លូវរបស់ហើយនេះគឺជាទ
បាទព្រឹកសូមជួចចែករំលែកផងបាទសូមជួចចែករំលែកផងនេះគឺជាព័ត៌មានបាទក្រុមការងារកំពុងដែលផ្សាយបន្តផ្ទាល់បាទនៅវេលាព្រឹកថ្ងៃទី 23 ខែតុលាឆ្នាំ2020ដែលក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់នេះបាទគឺស្ថិតនៅផ្លូវក្រម3បាទរីករាយកំពុងពេញតរមងគឺការបើដំណើរការបាទបន្តអសន់ដែលបងប្អូនដែលមានបំណងធ្វើដំណើរឆ្លងកាត់ពីផ្លូវជាតិលេខ4បាទឈ្មោះទៅផ្លូវសហព័ន្ធរុស្ស៊ីតមុខអាកាសយានដ្ឋានដាក់ជិះក្នុងពេជ្រគឺបងប្អូនអាចធ្វើដំណើរនៅទីនេះបាទគឺមានភាពងាយស្រួលមែនទែនបាទគឺងាយស្រួលមែនទែនបាទប្រិមិត្តគឺមានភាពងាយស្រួលមែនទែនហើយនេះគឺជា
ាមផ្ទាល់ខ្លួនឬក៏បាទដឹកវិញផ្សេងផ្សេងបាទគឺគាត់មានភាពងាយស្រួលមែនទែនបាទរសារតែពីមុនគាត់តែមានការលំបាកគ្រាប់តែមានការកកស្ទះចរាចរណ៍ប៉ុន្តែនៅព្រឹកនេះផ្ទាល់បាទគឺរលូនគឺរលូនបាទគឺរលូនតែម្ដងបាទគឺអាចរំដោះបានយ៉ាងស្រួលបាទគឺអាចរំដោះបានយ៉ាងស្រួលមិនថាម៉ូតូមិនថារថយន្តមិនថា FastF មិនថាបាទមកជើងមិនថាកង់នេះបាទគឺអាចធ្វើរបស់បានយ៉ាងស្រួលមែនទែនបាទព្រមហើយនេះគឺជាចំណុចក្រុមការងារកំពុងធ្វើឆោនគឺមួយចំណុចបាទពាក់កណ្ដាលបាទពាក់កណ្ដាលនៃផ្លូវបាទគឺកន្លែងគឺមលុបស្រួលមែនទែនបាទព្រមហើយគឺមលុបស្រួលមែនទែនបាទគឺមលុបស្រួលមែនទែនបាទនេះបាទសូមបញ្ជាក់ផងដែរគឺកំណាត់ផ្លូវនេះគឺយើងចេញពីផ្លូវជាលេខ4ចំពោះតផ្លូវសហព័ន្ធរុស្ស៊ីប្រិមត្តគឺចំពោះតផ្លូវសហព័ន្ធរុស្ស៊ីបាទប្រិមត្តក៏មានការផ្កន់ច្រឡំឡើងទៅវិញស្រេងនេះគឺអត់ទាន់ទេបាទគឺផ្លូវនេះគឺបាត់ឆ្វេងឡើងទៅផ្លូវសហព័ន្ធរុស្ស៊ីបាទមុខនឹងអាកាសយានដ្ឋានអន្តរជាតិបាទភ្នំពេញនេះផ្ទាល់របស់ប្រិមត្តយើងឃើញចាក់ដៃនេះហើយនេះគឺជាទិដ្ឋភាពបាទកងការងារ Post TV កំពុងតែផ្ដិតយករូបភាពបាទផ្ទាល់បាទនៅនឹងចំណុចនៃផ្លូវក្រមដីបាទនេះបាទផ្ទាល់របស់បាទប្រិមត្តនៃស្ពានអាកាសចំចៅនេះតែម្ដងបាទបាទក៏សូមជួយចែករំលែកផងបាទព្រះអរគុណច្រើនមែនទែនចំពោះការសែបាទអរគុណអរគុណខ្លាំងមែនទែនបាទក្រុមការងារនឹងធ្វើការផ្សាយជូនបាទនេះបាទប្រិមត្តនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារ Post TV កំពុងតែផ្ដិតយករូបភាពផ្ទាល់បាទជួបប្រិមត្តបាទទស្សនាបាទនៅកំណាត់ផ្លូវក្រមដីនៃស្ពានអាកាសចំចៅបាទគឺនៅព្រឹកថ្ងៃទី26បាទខែតុលាបាទត្រូវឆ្នាំ2020នេះផ្ទាល់តែម្ដង
ហើយយើងឃើញថាបាទទាំងអំពូភ្លើងបាទទាំងព្រួញបាទភ្លើងបាទគឺបាទគាត់នេះគឺបាទគឺបាទល្អស្អាតហើយគឺបាទគឺយើងទៅប្រៀនគឺបាទគឺទៅគឺល្អតែមកបាទទាំងជួយទាំងជួយសញ្ញាបាទប្រៀនទាំងជួយញ៉ាំទៅកោនទាំងអំពូភ្លើងបាទមើលទៅគឺល្អមែនតើបាទប្រៀននេះបាទនេះ បាទគឺមានភាពងាយស្រួលមែនតើបាទប្រិយមិត្តខ្ញុំមានការងាយស្រួលមែនតើបាទក្នុងការធ្វើដំណើរបាទទាំងម៉ូតូបាទទាំងរថយន្តបាទទាំងអាស្អែបអីបាទទាំងថ្មជើងកង់បាទគឺងាយស្រួលមែនតើក្នុងការធ្វើដំណើរដល់ចំណុចបាទផ្លូវក្រមដីបាទនេះជាការចំចាំនេះផ្ទាល់ហើយនេះគឺជាទិដ្ឋភាពរួមដែលក្រុមការងារផុសស៊ូទីវីកំពុងតែប្រិតយករូបភាពបាទផ្ទាល់បាទជួបប្រិយមិត្តបាទទស្សនាផ្ទាល់តែម្ដងបាទប្រិយមិត្តនេះគឺជាស្ដែងហើយបាទ បាទបងប្អូនជាប្រវត្តិគឺគាត់ធ្វើដំណើរគឺមានភាពញញឹមមែនមែនតើបាទគឺមានភាពញញឹមគឺស្គាត់បាទសប្បាយបាទគាត់ថាគាត់រីករាយបាទរីករាយបាទតែពីមុនមកគាត់ធ្លាប់តែមានការកកស្ទះចរាចរណ៍បាទក្នុងការធ្វើដំណើរឆ្លងកាត់នៅចំណុចផ្លូវខាងលើហ្នឹងប៉ុន្តែពេលនេះគឺបន្តពិបាកដំណើរការមកគឺគាត់មានភាពងាយស្រួលមែនតើបាទប្រិយមិត្តក៏សូមជួយចែករំលែកផងបាទសូមជួយចែករំលែកផងហើយនេះគឺជាទិដ្ឋភាពបាទរួមនៅក្នុងការងារផុសស៊ូទីវីកំពុ
បាទអរគុណបងរបស់អរគុណច្រើនមែនទែនក៏សូមជួយចែករំលែកផងមកប្រិមិត្តសូមជួយចែករំលែកផងហើយនេះគឺជាទិដ្ឋភាពបាទរួមនៅក្នុងការងារផងទូទៅវិកំពុងតែបាទផ្ដិតយកឬរូបភាពផ្ទាល់បាទនៅកំណាត់ផ្លូវជាតិនៅកំណាត់ផ្លូវក្រមតៃនេះផ្ទាល់ដំណងដើម្បីជួយប្រិមិត្តទស្សនាបាទអរគុណច្រើនមែនទែនមកប្រិមិត្តក៏អរគុណច្រើនមែនទែនបាទក៏សូមជួយចែករំលែកបងប្អូនមានទាំងអស់គ្នាផងបាទប្រិមិត្តនេះបាទប្រិមិត្តគឺចាស់ស្ដាយនេះប
ហើយអំពូលគឺទាំងសងខាងគឺមានច្រើនមែនទែនបាទប្រហែលគឺមានច្រើនមែនទែនបាទប្រហែលមិនតែប៉ុណ្ណេះគឺលេខបង្ការក្រោយចរាចរណ៍ហើយនឹងជំនួយជាអាកាសបាទចន់ចោលតលតែម្ដងបាទនេះ បាទប្រិមត្តដែលដូចអ្វីដែលប្រិមត្តបានទស្សនាផ្ទាល់ហើយបាទនៅលើកំណត់បាទផ្លូវបាទក្របបែបនេះផ្ទាល់ហើយនេះគឺជាទិដ្ឋភាពរួមដែលក្រុមការងារប៉ុស្តិ៍ទូរទស្សន៍ទីវីបាទកំពុងផ្សាយបន្តផ្ទាល់របស់បាទបាទបងបាទហ្នឹងហើយបងបាទពេលអរគុណអរគុណច្រើនមែនទែនបាទសម្បត្តិបាទបាទហើយសូមជួយចែករំលែកផងមកពេលសូមជួយចែករំលែកផងហើយនេះគឺជាព័ត៌មានដែលក្រុមការងារកំពុងផ្សាយបន្តផ្ទាល់បាទជុំប្រិមត្តបាទទស្សនាបាទនៅ ពេលលៀមមកបាត់16ជើងហើយបាទនៅថ្ងៃទី20 6ខែតុលាឆ្នាំ2020ផ្ទាល់តែទីតាំងនេះគឺស្ថិតនៅផ្លូវថ្មើរជើងបាទផ្លូវក្រមដៃតុលាអធិស័យអភិរិយអធិស័យ
ដែលបានជួយសម្រួលដល់ការធ្វើដំណើររបស់ប្រជាជនទូទៅនៅក្នុងប្រទេសកម្ពុជាបាទអរគុណបាទបងប្អូនសម្រាប់ការស្ដាប់ហើយបាទសូមជម្រាបលាបាទ bát bong bát bong cầm khăn bong bát bong cứ tự đáo cứ tranh bị phao chia lệ bốn ba rồi hốt tập đo phao hạ quan ở rossi ba cứ phao nâng cứ tranh bị phao chia lệ bốn là tập phao hạ quan ở rossi to là bao mặt bao mặt nè ba hai nick cứ chơi tập hiệp và luôn đang bao này con hàng nghe chụp nhóm ba cầm bông đẹp sai và top to bạn nơi trong nốt bạn này lâu thay chưa đẹp to bạn bát bong cứ tự tăng cứ chập bị phao chia lệ bốn lang từ pleasure sa hạ pon ở si cứ pleasure mục năng à cá nhân thà anh đã chết trong bệnh toàn bà hai này cứ chết tập phim luôn này con gang nghĩa bà còn phong tập đặt vô bà ru phim toàn bà nơi kháng crom nơi nâng pleasure bà crom đây đi toàn đó bạn này បាទប្រិមត្តនេះដូចអ្វីដែលប្រិមត្តបានទស្សនាផ្ទាល់ហើយបាទក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅកំណត់បាទផ្លូវក្រុមដៃផ្ទាល់ម្ដងបាទក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់ជួបប្រិមត្តបាទទស្សនាបាទនេះបាទបាទអរគុណមកអរគុណបាទមកខិនមកអរគុណច្រើនមកបាទ បាទនេះគឺជាទិដ្ឋភាពបាទនៅវិញដែលប្រិមត្តបានទស្សនាផ្ទាល់ហើយក្រុមការងារយើងខ្ញុំបាទកំពុងកំសាយបន្តផ្ទាល់បាទជួបប្រិមត្តទស្សនាបាទនៅទិដ្ឋភាពនៅផ្លូវក្រុមដីបាទនេះផ្ទាល់របស់បាទនេះបាទសូមជួយចែករំលែកផងប្រិមត្តសូមជួយចែករំលែកផងហើយនេះគឺជាទិដ្ឋភាពបាទរួមតែមកនៅក្នុងការងារផុសទូទៅវិញកំពុងតែផ្ដិតយករូបភាពបាទផ្ទាល់បាទជួបប្រិមត្តបាទទស្សនាបាទនៅព្រឹកថ្ងៃទី បាទគឺបងប្អូនជំរុញគឺគាត់ធ្វើដំណើរគឺបានមានភាពសប្បាយរីករាយមែនទែនបាទអរគុណណូរ៉ាអេសស៊ីបាទហ្នឹងបាទក៏សូមជួយចែករំលែកទាំងអស់គ្នាផងបាទសូមជួយចែករំលែកផងបាទបាទក្រុមការងារធ្វើការផ្សាយជួបរយៈពេល 1 ម៉ោងហើយបាទដើម្បីផ្សាយដំណឹងនេះបាទចែកជួបរបស់បងប្អូនជំរុញឲ្យគាត់មានកម្លាំងធ្វើដំណើរឆ្លងកាត់បាននៅរង្វង់មួយចោមចៅបាទឈ្មោះទៅផ្លូវសហព័ន្ធរុស្ស៊ីបាទផ្លូវជាលេខ 4 ឈ្មោះទៅផ្លូវសហព័ន្
pi sai bong bong long mani pho ơ quân đó na mình có ôn đờ tâu đờ mọi pi sai rồi lâu bài ngày còn ba tay bong đó bà đấy bong công ca nghi năng công ca nghi năng thua đầm na bà tư mau tâu mau tiệt bà bà ơ quân mau ơ quân này bà ba lịch bốn sọ chân đó bong ba lịch bốn sọ chân ơ quân bong à rèm bô kê bà năng ơ quân chân bong bà ơ quân bà bà lấy cái cơm gang nghiền thua đầm na bà chua đập phao chìm bún bà thấy bà rồi chua đập phao chìm bún làm bà đặt vô lúc kia bà chung bảy mét bà thua đầm na bà to tiệt bà này bà cơm gang nghiền mình khai cả đau khai đi khai hoa đi bà cơm gang thua đầm na chung bảy mét thua ra thêm rồi bà bà bọn năng kia ở chi tam khó mà kia ở chi tam khó mày bà cứ ở chi tam phao khổng đây này bà bảy mét cứ chậm ngay phải chậm rồi mét bà bảy mét cứ phải và 2500 mét để chấm nốt này chạm đầm phao chìa lực buôn là hồ từ đó phao xạ pon là xí bà phải mất thưa đầm nó phải đặt đăng hết bà cứ viếng bà phải mất đi bà rồi công an thưa đầm nó bà chụp bà tàu vượt phao chìa lực buôn bà mấy những công an thưa đầm nó vì phao chìa lực buôn lao từ phao xạ pon là xí à lâu công an thưa đầm nó vì phao xạ pon là xí bà lao từ phao chìa lực buôn mình bà cứ tàu mò phải mất đi bà bà ông quân bà còn đây là con trai bà ông quân là con mấy tên bà con mình theo primer đào đào cá tầm nào đồ sơn à bà đào cá sai thua vào pay post new bà hãy những cái tập hiệp rùa bán đầu về lia bà ngày tìm mà pay một mũi bà khai tô lá bà con pay tầm đó mà primer vừa bay đến primer đồ sơn à toàn hết bà cái tập hiệp rùa tầm đó mà primer này bà này cái gì chơi tập hiệp bà rùa tầm đó này không ăn cái post new tv cầm phong để bà đặt vô cả rùa hiệp toàn bà chung primer bà đồ sơn à bà
ហើយប្រិមត្តនេះហើយក្រុមការងារកំពុងតែធ្វើដំណើរបាទចេញពីបាទសហព័ន្ធរុស្ស៊ីឡានផ្លូវជាតិ 4 វិញហើយមិនអញ្ចឹងគឺម្ដងសារនេះការយើងបាទយើងចុកជើងបន្តិចចឹងក្រុមការងារឈរនៅកណ្ដាលមិនអញ្ចឹងបាទដើម្បីផ្ដិតយករូបភាពបាទនៅចំណុចដែលផ្លូវកោនគឺមានតែភ្លើងហើយនឹងសញ្ញាព្រួយបាទព្រួយងំផ្លូវបាទប្រិមត្តគឺបាទ bà phải biết là tôi chỉ sai mà là sao tại mê cái đau hơi còn càng nghe thôi làm nào là thoải trường tiệt chân tơ hiện đã đôi rupee tiếp bà phải biết là hiện đã đôi rupee bẩn tay sao thôi làm nào thoải trường hơi mình bị cái đau không bà chưa sai phải biết là chỉ sai bà បាទគឺនៅផ្លូវក្រមដីបាទផ្លូវក្រមដីនៃស្ពានអាកាសចោមចៅគឺអាចធ្វើដំណើរបានបាទវិញហើយបាទប្រិមត្តគឺធ្វើដំណើរបានដល់ចលំបានវិញគឺអាចធ្វើដំណើរចរាចរណ៍បានហើយបាទប្រិមត្តបានហើយបាទនេះបាទឥឡូវក៏គាត់ការងារនឹងអូបាទបាទប្រិមត្តយើងឃើញថាមានភាពងាយស្រួលខ្លាំងមែនទែនមកជួបបងប្អូនជាប្រវត្តិ តែក៏មានដំណងធ្វើដំណើរឆ្លងកាត់បាទវាផ្លូវជាតិលេខ4ឡើងដល់ផ្លូវសហព័ន្ធរុស្ស៊ីមុខលៀនបាទគឺងាយស្រួលមែនទែនដល់សារតែបាទកំណត់ផ្លូវខាងលើនេះគឺគាត់បាទបើកដំណើរការវិញហើយបាទអរគុណមកមនីបងអរគុណច្រើនបាទអរគុណច្រើនមកបាទឥឡូវនេះក្រុមការងារធ្វើដំណើរមកដល់ចំណុចបាទផ្លូវជាតិលេខ4បាទបាទនេះបាទបាទហើយអ្វីដែលពេលបានទស្សនាឲ្យនេះបាទផ្លូវ បាទវាស្នាមកគឺផ្លូវក្រុមដីបាត់ឆ្វេងហ្នឹងគឺមានតែមួយខ្សែទេដែលផ្លូវចាប់ផ្លូវជាតិលេខ4ឈ្មោះដល់ផ្លូវថាព័ន្ធរុស្ស៊ីហ្នឹងបាទគឺបើកដំណើរការបាទហ្នឹងគឺមួយខ្សែបាទព្រៀងគឺមួយខ្សែទេបាទនេះបាទហើយដូចអ្វីដែលពេលបានទស្សនាផ្ទាល់ហើយគឺយេតិទិដ្ឋភាពរួមដែលក្រុមការងារផុសនូវទីវីកំពុងតែបដិយកគូភាពបាទផ្ទាល់បាទជុំវិញបាទទស្សនាបាននៃបាទផ្លូវនេះផ្ទាល់របស់បាទ បានហ្នឹងបងហ្នឹងហើយហើយចិត្តស្អីផងអាសាដែរអាកាសធាតុរៀងក្តៅហើយនឹងរៀងបាទដើរស្មើជើងបាទដើរស្មើជើងបាទប្រិមត្តណាឃើញក្រុមការងារក្នុងមុខអ្ហ៍មុខអ្ហ៍ក្រុមការងារគាត់អត់ទេមកទៅសាប៉ុនស៊ីបង បាទប្រិមត្តនេះគឺជាទិដ្ឋភាពរួមក្នុងក្រុមការងារផុសទូទីវីកំពុងដែរបាទផ្ដិតយករូបភាពផ្ទាល់ឲ្យផ្លូវនេះយើងចេញពីផ្លូវជាតិលេខ4បាទឈ្មោះទៅផ្លូវសហព័ន្ធរុស្ស៊ីគឺបាត់ឆ្វេងបាទព្រោះគឺបាត់ឆ្វេងបាទគឺតែមួយខ្សែទេបងណាគឺតែមួយមួយខ្សែទេគឺតែមួយផ្លូវទេបាទគឺបាត់ឆ្វេងគឺតែមួយផ្លូវទេបាទបងបាទហ្នឹងហើយបាទអរគុណបងមនីបងណាបាទកំពុងតែសូមមេត្តាខាងតែពេលទៅផងបាទរសារឲ្យបងអូនមានតូនមកតម
យចឹងទៅក្រុមការងារអធិស្ឋានបងណាអធិស្ឋានបងថាតែហើយណាមួយធ្វើដំណើរថ្មើរជើងមកធ្វើដំណើរថ្មើរជើងបាទឆ្ងាយដែរប្រហែលគឺឆ្ងាយដែរហើយនេះគឺជាចំណុចបាទក្រុមការងារកំពុងកសាយបន្តផ្ទាល់តែម្ដងបាទនេះនិយាយឃើញថាមានភាពងាយស្រួលមែនទែនបាទដល់បងបងបាទជាប្រវត្តិគាត់ធ្វើដំណើរឆ្លងកាត់បាទនៅកណ្ដាលផ្លូវជាតិលេខ4ឡានដល់ផ្លូវសហព័ន្ធរុស្ស៊ីគឺមានភាពបាទងាយស្រួលបាទក្នុងការធ្វើដំណើរខ្លាំងមែនទែនបាទគឺងាយស្រួលបាទងាយស្រួលមែនទែនបាទប្រហែលនេះបាទបាទគឺងាយស្រួលមែនទែនប្រហែលគឺអាចធ្វើដំណើរបានយ៉ាងស្រួលតែម្ដងបាទបាទអរគុណវាសនាអរគុណអរគុណដល់គ្នាបងឈ្មោះក្រុមការងារដែរក្រុមការងារឈ្មោះវាសនាដែរបាទបាទក្រុមការងារឈ្មោះវាសនាដែរបាទនេះដូចអ្វីប្រិមរៈទស្សនាផ្ទាល់ហើយបាទគឺជាទិដ្ឋភាពរួមនៃក្រុមការងារ Fox TV តើមុខពលៀនមកបាទបាទបាទគាត់មកប្រិមិត្តនេះបាទយើងថាគាត់មានភាពងាយស្រួលមែនតើប្រិមិត្តគាត់មានភាពងាយស្រួលមែនតើបាទនេះបាទ
ទីតាំងប្រភពត្រង់លុបហ្នឹងបាទព្រមឥឡូវក្រុមការងារធ្វើដំណើរបាទឈ្មោះបាទទៅចំណុចខាងក្រោមទៀតបាទថ្មើរជើងណាទៅវិញបាទព្រះថ្មើរជើងណាទៅវិញដល់ដើម្បីបាទផ្ដល់ព័ត៌មាននេះបាទជួងព្រៃមានបាទទស្សនាបាទដែលគាត់ទៅចូលទស្សនាបាទដែលគាត់អត់ទាន់បានឃើញបាទនៅទិដ្ឋភាពបាទនៅផ្នែកខាងក្រោមបាទខាងក្នុងបាទនៅខាងក្នុងហើយក្រុមការងារធ្វើដំណើរថ្មើរជើងបាទទៅទីតាំងបាទនៅខាងក្រោមហ្នឹងទៀតបាទព្រះថាគឺដំណើរតទៅទៀតបាទដើម្បីព្រៃមិត្តបាទជួយខមមិនជួយแชร์បាទគឺផ្លោះជាល្បីនៅបងណាបាទបាទគឺផ្លោះជាល្បីគឺនៅទេបងតើតាន់ហើយទេបាទណាគឺតាន់ហើយទេគាត់កំពុងតែសាងសង់ដូចគ្នាបាទទាំងស្ពានទាំងផ្លូវក្រមដីទាំងស្ពានអាកាសបាទដូចគ្នាប៉ុន្តែគាត់ផ្លោះនេះគឺការបញ្ជាចរាចរណ៍មួយដើម្បីបងប្អូនជីវរត់ងាយស្រួលក្នុងការធ្វើដំណើរបាទឆ្លងកាត់បាទព្រៃព្រៃមិត្តបាទគឺលើមានការក្រោះស្ទះចរាចរណ៍ទៅហើយបាទបាទព្រៃមិត្តគឺស្ពាននោះបាទព្រៃមិត្តបានប្រហែលជាបាទបបាសមានមិនបបាសមានដែរគឺគ្រឿងគ្រឿងអីហើយបាទព្រះគឺមានអសរស្ពាននេះអស់ហើយហ្នឹងបាទមានអសរស្ពានអស់ហើយបាទនេះបាទបាទឥឡូវក្រុមការងារធ្វើដំណើរថ្មើរជើងបាទទៅកន្លែងចំណុចបាទកដាលនៃស្ពាននេះបាទព្រះទៅមកតមកបាទជួយទស្សនាបាទដើម្បីព្រះទស្សនានៅចំណុចកដាលបាទនៃស្ពានដែលមានភ្លើងបំភ្លឺផ្លូវជាច្រើនហើយនឹងព្រួញបាទព្រួញនាំផ្លូវបាទសញ្ញាព្រួញបាទសញ្ញាព្រួញនាំផ្លូវបាទគឺមានភាពបាទល្អតែម្ដងព្រោះគឺភាពស្អាតតែម្ដងបាទល្អតែម្ដងបាទបាទក្រុមការងាររងចាំផ្សាយយូរហើយបាទរងចាំផ្សាយយូរហើយអត់តែឃើញអត់តែហើយក្រុមការងារនឹងផ្សាយផ្ដល់ព័ត៌មានមកជួបប្រិមត្តទស្សនាបាទប្រិមត្តបាទនេះបាទបងបាទគុណច្រើនមែនទែនបងបាទហ្នឹងហើយបាទគុណបាទក៏សូមជួយចែករំលែកផងបាទប្រិមត្តក៏សូមជួយចែករំលែកផងឬក៏មានសារបាទថ្លែងអំណរអរគុណនេះគឺអាចខមមិនបាទអរគុណបាទបាននៅក្នុងផេកដែលក្រុមការងារកំពុងផ្សាយបន្តផ្ទាល់នេះបាទប្រិមត្តគឺជាស្ដីហើយនេះគឺជាទិដ្ឋភាពរួមដែលក្រុមការងារផុសស៊ូ TV កំពុងតែផ្ដិតយកបាទរូបភាពផ្ទាល់បាទជួយប្រិមត្តបាទទស្សនាតែម្ដងឥឡូវក្រុមការងារធ្វើដំណើរបាទទៅខាងក្រោមបាទនៅចំណុចបាទបាទខាងក្រោមបាទនេះបាទប្រិមត្តឡើយក្រុមឯងធ្វើដំណើរមកដល់ឡៃមលុបទីហើយបាទអធិស្ស្រ័យហ្នឹងយើងតមកតមកហត់ដែរប្រិមត្តអធិស្ស្រ័យហ្នឹងណាបាទបាទទៅបាយប្រិមត្តទស្សនាផ្ទាល់ហើយបាទនេះបាទគឺចំណុចភ្លើងអំពើផ្លូវដូចជាសញ្ញាព្រួយនាំផ្លូវនេះបាទគឺបាទប្រិមត្តនេះក្រុមឯងផ្ដិតយករូបភាព1មកជុំប្រិមត្តទស្សនាផ្ទាល់ហ្នឹងបាទបាទយើងហត់ដែរសអកទៀតបាទប្រិមត្តអធិស្ស្រ័យមកប្រិមត្តអរគុណអរគុណខ្លាំងណាស់មែនទែនអរគុណបាទអរគុណចំពោះការចែករំលែកអរគុណចំពោះការគ្រប់គ្រងបាទអរគុណច្រើនមែនទែនបាទអរគុណបាទនិយាយថាបងប្អូនជាប្រតិបត្តិគាត់ធ្វើដំណើរទីនេះបាទគាត់សុបាយមែនទែនបាទគឺគាត់លើកដៃបាទសុបាយមែនទែនប្រិមត្តបាទគាត់លើកដៃសុបាយបាទរសារតែគាត់បានបាទសមិទ្ធផលថ្មីបាទមួយទៀតហើយបាទនេះបាទប្រិមត្តនេះបាទបាទក្រុមការងារនឹងធ្វើដំណើរបាទឆ្លងកាត់បាទទៅទៀតបាទប្រិមត្តទៅទៀតបាទនេះបាទមិនជាបញ្ហាបាទប៉ុន្តែក្រុមការងារធ្វើដំណើរបានបាទមកជើងបាទជួបរៀបទស្សនាផ្ទាល់ដល់នោះបាទពេលមិននេះគឺទិដ្ឋភាពរួមដែលក្រុមការងារយើងខ្ញុំកំពុងផ្សាយបន្តផ្ទាល់បាទនៅនឹងទីតាំងបាទនៃកំណាត់បាទផ្លូវក្រមដីបាទនៅក្នុងប
បាទប្រិមត្តនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារផុសស៊ូទីវីកំពុងតែផ្ដិតយករូបភាពបាទផ្ទាល់បាទជួបប្រិមត្តទស្សនាបាទនៅថ្ងៃទី 20 6ខែតុលាឆ្នាំ 2026បាទខែតុលាបាទឆ្នាំ 2026បាទ បាទប្រិមិត្តនេះនេះគឺនៅចំណុចបាទនៃពាក់កណ្ដាលបាទស្ពានពាក់កណ្ដាលផ្លូវទាំងតែបងយើងឃើញថាបាទចំណុចបាទបំភ្លឺបំភ្លឺក៏ដូចជាបាទសញ្ញាព្រួញងំផ្លូវបាទសញ្ញាព្រួញងំផ្លូវគឺបាទល្អស្អាតទាំងបងប្រិមិត្តគឺល្អស្អាតទាំងបងហើយនេះគឺជាទិដ្ឋភាពបាទផ្ទាល់ដែលក្រុមការងារផុសស៊ូទីវីកំពុងតែផ្ដិតយករូបភាពផ្ទាល់បាទជួបប្រិមិត្តទស្សនាផ្ទាល់ទាំងបងហ្នឹង បាទមកគឺទីតាំងគឺចំណុចផ្លូវក្រមដីបាទផ្លូវក្រមដីបាទនៃស្ពានអាកាសចំចៅផ្ទាល់ដែលទីតាំងស្ថិតនៅក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបាទគឺនៅចំណុចស្ពានអាកាសចំចៅផ្ទាល់ដល់តែម្ដងបាទរង្វង់មូលចំចៅតែម្ដងបាទប្រិមត្តនេះដូចបាទប្រិមត្តទស្សនាហើយបាទគឺសេចក្ដីសញ្ញារួញបាទនាំផ្លូវក៏ដូចជាភ្លើងភ្លឺភ្លើងបំភ្លឺបាទគឺមានច្រើនហើយនឹងសញ្ញារួញគឺបាទគឺល្អដល់ដល់
bạn bong mình đi bong bạn đang cầm găng nghiền thua đầm nào đào tao thiệt bà ở bàn nhà bong á nhôm đừng ta cầm găng nghiền thua đầm nào đặt cho đục hiệp bà chút bong tốt giá thì bong bà đòi ta mình đòi bà đi chia sẻ bong đi sợ co vào đây bà chia sẻ bong bà chia sẻ bong đặc biệt là chia sẻ bong bà đi bà bà phải mất đi khi chỉ tập hiệp rùm bà để công càng nghề như bà còn phong gặp đặt vô rùm hiệp bà to bà nên bà là bên cầu mình spin bà cứ spin cầu đây bà nên spin cả trong trang tem đó bà phải mất đi bà thấy những cái lệ mưa mà khói bánh phải mất này bạn mong cứ plau cầm đấy nó cứ chơi gì plau chơi lịch bốn bạn chụp tập plau sạ quan ở si bạn chụp từ mục nâng cả hiện thái đã chụp trong bình bạn cứ mục liên họp toàn làm đoàn bạn là cứ cầm gang nghiền thừa làm nào bạn chụp bạn tổng mục tiệt bạn làm bay chung bay bắt tổ sơn à bạn cút bom mà ní bom bạn cút bom bạn nè bạn bình bắt nè bạn đi khi chật phép rồi bảy bạn phải bắt tổ sơn à toàn hỏi bạn để cầm gang nghiền phong siêu tv cầm phong đập đặt dọc bạn rút phép bạn toàn bà nè bà cứ nề cả bác chả cho bạn bắt đo xón bà nề plau bà phải bắt đi được bảy phải bắt tổ sơn à toàn hỏi bà cầm gang nghiền thôi làm nào bà tập phải kháng mục bà tiệt bà đã bay chung bảy bạn bắt tổ sơn à toàn bà bà phải mang dương nghị mà cởi bánh bánh cái dương nghị mà cởi bánh gì bà phải biết này bà cứ bà lục vân lục vơi tạm bong bà bong này kia xin nhanh bà nó bong chia tay bà nó ra cái đào bây giờ nam công càng nhiều bà lại cái đào đi pho con bong bà thì mình chia tay phải mất chia tay bà nó lấy mưa khơi bên nó bong ai ca bà lục tạm đong bà con bà phải mất số mét ta khán giả phải tôi bong công càng nhiều số đặt vô rupee bà chun tận bản năng này bà chun đầy bản tôi xin á công càng nhiều số mình cho bà này ca lại bà trong đầy bản này bà được sao đây bà mới đo cơ kiểu lập ra bà thật អរគុណចារកាតាមដានតាមគាំទ្រកាផ្សាយផ្ទាល់របស់ Facebook News ពិសេសបងមនីបងក៏សូមមេត្តាខាងតែអាពេលទៅផងបាទនេះបាទប្រិមត្តនេះ
អរគុណចាស់នៅក្រុមការងារសូមបញ្ចប់បានការ live បាទត្រង់តែប៉ុណ្ណេះចំពោះការតាមដានសម្រាប់គាំទ្រកម្មសាស្ត្រទៅរកពេលផុសជូបាទអរគុណចាស់ក្រុមការងារសូមមេត្តាខន្តីដល់ពេលទូផងបាទអរគុណចាស់សូមជម្រាបលាបាទប្រិយមិត្ត